ទាំងអស់គ្នាហើយនឹងខ្ញុំសូមបង្ហាញរបៀបធ្វើគឺការមួយពីឆ្លងគេធ្វើតោះឡើងចូលមកទៅខ្ញុំមិនដឹងគេនិយាយមិនជាងបង្កើត object មួយហើយអូខេខ្ញុំយក print web your fear យកបណ្ណឯងអូខេអូខេអញ្ចឹងខ្ញុំ design ប៉ោយប៉ែតណាប៉ោយប៉ៃខ្ញុំសុញមកហើយខ្ញុំរយកមួយនេះខេតប៉ោយប៉ែតអូខេស្រុកប៉ោយប៉ែតខ្ញុំមកស្ដាប់ control v ខ្ញុំ copy អូខេអញ្ចឹងខ្ញុំ convert វាជា smart object ដើម្បីកុំឲ្យវាបែកហើយខ្ញុំគូសសាខមួយហើយខ្ញុំគូសកដាអញ្ចឹងក្លោអូខេអញ្ចឹងខ្ញុំចង់ឲ្យវា smart ស្អាតនឹងគូសបន្ទាន់មួយហើយដល់បញ្ឈរបញ្ឈរមើលទៅវាឃើញស្អាតដាក់បញ្ឈរអញ្ចឹងមួយទៀតអូខេខ្ញុំ control T ហើយខ្ញុំយក destroy ហើយខ្ញុំទៀនឡើងលឿនបន្តិចខ្ញុំទៀនវាត្រង់ហើយត្រង់ទៅទៀតអូខេត្រង់ហើយបណ្ណារៀងចូលវាឡើងកពូនបន្តិចកពូនទៅទៀតអូរ៉ៃអូខេខ្ញុំយកប៉ុណ្្នឹងខ្ញុំអូខេអូខេខ្ញុំបានប៉ោយប៉ែត1ស្រក់លក្ខណៈបែបនេះហើយខ្ញុំចូលនេះខ្ញុំបន្ថយ capacity បន្តិចអ្វីដែលខ្ញុំចង់ហ្នឹងគឺខ្ញុំចង់ឲ្យអានេះវាចង់ថាកម្ពស់នេះរៀងលៀនបន្តិចចា៎អានេះរៀងធំមិនទីងតប់មកតិចចា៎អូខេអញ្ចឹងខ្ញុំទីមានឡើងលើហើយខ្ញុំមកស្ដាញខ្ញុំ copy វាមួយ control T មកស្ដាញយកពាក្យคลิกមកនេះបាត់ចូលនេះហើយបណ្ណៃវាបាត់កពូលហើយខ្ញុំចង់ឲ្យវាចេញកពូលទៀតអញ្ចឹងខ្ញុំប្រើផែនចុចផែននេះមកហើយខ្ញុំសេរីមកអញ្ចឹងខ្ញុំយកតែកពូលនេះភាសារូបភាពយើងឲ្យចូលច្បាស់អញ្ចឹងខ្ញុំកាត់ឲ្យໄດ້អាចអូខេខ្ញុំកាត់រៀងលឿនតិចពូយើងខ្វាំពូតែប៉ុណ្ណឹងឯងកំពូលកំពូលបងប្អូនចង់ស្អាតបងប្អូនកាត់បងប្អូនកាត់ឲ្យយូរមើលទៅវាស្អាតទៅហើយរូបវាច្បាស់ទៀតយើងនឹងស្អាតដែរយកកំពូលនេះមួយទៀតចេះនេះខ្ញុំបកកាត់ឲ្យលឿនឲ្យយល់ទេបងប្អូនអាច searchរូបភាពនឹងយកណាដែលបងប្អូនចង់បងប្អូនចង់បានទៅនេះខ្ញុំកាត់ឲ្យជាការបង្រៀនហើយអូខេខ្ញុំមកស្ដាំយកពី create ហើយអូខេអញ្ចឹងខ្ញុំ control J ឬក៏ខ្ញុំម៉ាស់វាមកអូខេខ្ញុំបានចេះប៉យប៉ែតអញ្ចឹងខ្ញុំคลิกទៅអស់ខ្ញុំមកស្ដាំយកពាក្យ group create នេះដាក់ group ឈ្មោះប៉យប៉ែតអញ្ចឹងតោះអូខេខ្ញុំ control T ខ្ញុំទាញវាចុះហូមបន្តិចមកត្រូវចំណុចកដាររបស់ខ្ញុំប៉ុណ្ណឹងបន្តមកទៀតខ្ញុំលេងធ្វើបទបង្ហាញថា
ជាបច្ចេកកន្លែងហ្នឹងនៅទីតាំងណាអូខេខ្ញុំដាក់ពណ៌ខ្ញុំជ្រើសរើសពណ៌មកពណ៌ខ្ញុំយកពណ៌រៀង Q បន្តិចអូខេខ្ញុំយកពណ៌នេះអូខេអូខេប៉ុណ្ណឹងហើយខ្ញុំបន្តមកទៀតខ្ញុំ Ctrl T copy ហើយចុច Home នេះ Ctrl T ទៀតយើងឃ្លីកនេះហើយចុច Home ហើយទៀនហើយមកស្ដាំយកពាក្យ destroy វិញទៀនដល់នេះហើយទៀននេះពីនេះនៅ Home មកបន្តនេះឡើងលើនេះឡើងលើនេះនៅក្រោមតោះមកយើងរើសកុំឲ្យវាមើលទៅវានេះចុះឲ្យវា solder ពេកយើងបិទ solder ចោលអានេះខ្ញុំបិទ solder ដែរគឺរបៀបមកបិទ solder បិទ drop ហើយបន្តមកទៀតបន្តមកទៀតខ្ញុំទសេឈ្មោះមកដាក់ដាក់ពណ៌សិនពណ៌សនក៏បានដាក់ប៉យប៉ែតចឹងប៉យប៉ែតប៉ែតតអូខេហើយប្រយបាយប៉ុណ្ណឹងមកហើយបន្តមកទៀតខ្ញុំច្នៃឲ្យមើលតើមានសុខភាពខ្ញុំចូលពាក្យ drop តពោសឲ្យវារៀងក្រាស់ទីមកមកគិតថាទាំងអស់នេះខ្ញុំ convert វាទៅទៅ group មកទៅដាក់ group all ហើយខ្ញុំដាក់ effect វាតិចមកដាក់ groupហើយដាក់សាដាអញ្ចឹងយើងបានមួយហើយអូខេហើយយើងបានមួយចេះបុយប៉ែតអូខេឥឡូវយើងលេង style background background យើងចង់លេង style ហ្មងខ្ញុំយក gradient បុតនេះតែនេះអូខេខ្ញុំយកក្នុងកដានេះខ្ញុំ reverse អូខេខ្ញុំចូលមកហើយបើយើងចង់បាន line ទៀតយើងចូល Google អ៊ីនធឺណិតស្លូតិចដាក់ line មកអូខេហើយយើងរៀបពាក្យ line នឹងហើយយើងអាច add បានហើយឥឡូវយើងលុប background ខ្ញុំចាក់ sound លុប background នេះតិចហើយខ្ញុំយកនេះប៉ុណ្ណឹងលីន line តិចចាំ flat អូខេយើងយក line មួយណាដែលយើងមើលទៅចាប់អារម្មណ៍អូខេខ្ញុំយក line មួយនេះក៏បាននេះក៏បានហើយយកនេះនេះលឿនអូខេជារួចនេះមកសិនឲ្យវាហើយ copy ហើយយើងរើសយកពាក្យsubline អត់ទេ OLED អូអត់ដែរជិះយកពាក្យ line អូខេយើងយកនេះនេះទៅស្អាតដែរយើង control មួយយើង copy យើងរូបពាក screen អូខេ screen មើលទៅស្អាតមើលប៉យប៉ៃយើងដាក់លេង style តិចមកអូខេអូវាដាក់ជាងហ្នឹងកុំឈ្មោះមិនអូខេប៉ុណ្ណឹងមកកបធៀមអូខេប៉យប៉ៃបន្ទាប់មកខ្ញុំយក line មួយទៀត
lại ní lọ bị thùng tít đã chết sao ý lục lại ok một tàu giờ sẽ xong khá hay một tàu mới nhôm đạn đi sang rồi kì đi sang chẳng mới nhôm được phun chưa ta nhôm đã cháo ở bông phun vô khá đang máu hay nhóm tìm cho cô á ok nhóm cần thang phần nắng anh thơ sao đơ muối máu nhóm cao sai kho muối đã chèm muối tiền em đã bỏ máu hay lúc đi cho em vô biểu phía trước lỡ từ giờ này mà dương mơ vô blur thật là tìm mà ok bởi nắng nhưng bắt thoát các bạn là thí ok bởi nắng hay nhưng control thí alright hay nhưng sale rồi lên sale mới máu lên for the shop boy bite boy bite sale PNG chẳng nhìn ra rút khi bà dưỡng mấy rút khi dưỡng là ní dòng đạn bỏi bạch ok đi rút phía bởi dương thương mình how do you see ok xong bởi chọc ngay nắng bye bye chụp điệp lia cậu lại xíu.